បាទសួស្តីអ្នកនរគ្នាថ្ងៃនេះដែរខ្ញុំមានវីដេអូខ្លីមួយចង់ឲ្យនរគ្នាទាំងអស់គ្នាទាក់ទងទៅនឹងការបង្កើតនៅ Facebook តាមរយៈទូរស័ព្ទដៃផ្ទាល់តែម្ដងហើយយើងមិនចាំបាច់មានអ៊ីមែលទេយើងមានតែលេខទូរស័ព្ទផ្ទាល់ខ្លួនមួយទេគឺអាចបង្កើតបានតែម្ដងបាទមុននឹងចូលដល់ការបង្ហាញចង់ឲ្យអ្នកនរគ្នាជួយ Subscribe នៅ Channel របស់ខ្ញុំម្នាក់មួយផងតាមបីទទួលបានវីដេអូចំណេះដឹងថ្មីថ្មីបាទកុំឲ្យខាតគេយូរយើងទៅដល់អ្នកនរគ្នាមកបាទដំបូងអ្នកនរគ្នាចូលក្នុងតាមទី Facebook អ្នកនរគ្នាទៅព្រោះថាមិនទាន់បានដល់ដល់ឡូតមកអញ្ចឹងខ្ញុំចូលទៅក្នុង Facebook បាទបន្តមកគឺខាងក្រោមនេះព័ត៌មានជែកនេះគឺមានពីថា create new Facebook account អញ្ចឹងយើងចុចលើវាមកបាទបន្តមកចុចពីតាមនេះបាទគឺនេះបាទឥឡូវនេះគឺវាឲ្យយើងដាក់ឈ្មោះអញ្ចឹងអ្នករស់ឲ្យឈ្មោះដាក់ឈ្មោះអ្នករស់ឲ្យទៅឥឡូវខ្ញុំជិតដាក់ទេបាទជឿដាក់ទេអាហ្នឹងអ្នកអរគ្នាឈ្មោះអីដាក់អ្នកអរគ្នាឈ្មោះអ្នកអរគ្នាទៅបន្តមកគឺជួយពីតានិចហើយនេះវាឲ្យយើងរើសនៅថ្ងៃកំណើតរបស់យើងអញ្ចឹងអ្នកអរគ្នាកើតថ្ងៃដាក់ថ្ងៃហ្នឹងទៅអានេះថ្ងៃកំណើតមិនបាច់ពិតក៏បានដែរជឿដាក់ដាក់ដែរអត់អីទេហើយខ្ញុំដាក់ទៅនេះមកបន្តមកជួយពីតានិចទៀតបាទហើយនេះវាធ្វើយើងថាយើងប្រុសឬក៏ស្រីជាអ្នកបងប្អូនប្រុសតប្រុសស្រីយកស្រីមកក៏ចុចលើក្រោយប្រអប់មូលហ្នឹងបាទបន្តមកយកពីថានិចទៀតបាទហើយនេះគឺវាឲ្យយើងដាក់នៅលេខទូរស័ព្ទអញ្ចឹងទូលេខទូរស័ព្ទនេះគឺចាំជាក់ដែរបងប្អូនណាគឺតម្រូវឲ្យទូរស័ព្ទហ្នឹងកំពុងតែបើកអនឡាញមានន័យថាកំពុងតែភ្ជាប់នៅក្នុងទូរស័ព្ទស្រាប់ដើម្បីវាងាយស្រួលផ្ញើភីមកូដឲ្យទៅលេខហ្នឹងណាឥឡូវខ្ញុំដាក់លេខទូរស័ព្ទបន្តមកគឺចុចពីថានិចទៀតហើយនេះគឺវាយើងឲ្យយើងតលេខកូដអញ្ចឹងលេខកូដនេះគឺតម្រូវឲ្យអ្នករកវាដាក់ឲ្យចាំហើយលេខកូដដែលល្អនិយាយទៅដាច់ខ្លាំងគេមិនងាយហែកបានគឺយើងគួរតែដាក់អក្សរមាននិមិត្តសញ្ញានិងមានលេខតែខ្ញុំគ្រាន់តែឧទាហរណ៍ប្រាប់ដល់អ្នករកនេះយើងខ្ញុំជិតតែដាក់ទេក៏ខ្ញុំដាក់លេខយកតែម្ដងបាទបន្តមកគឺចុចពីថានិចទៀតបាទមកដល់កន្លែងនេះគឺវាប្រាប់ពី policy ឬក៏ data ឲ្យយើងចង់ check មើលឯងខ្ញុំចង់ check មើលក៏ check ទៅមិន check ក៏ឲ្យទៅតែខ្ញុំមិន check មើលទេឥឡូវខ្ញុំយកពីថា sign up នេះតែម្ដងពោះ queue ហ្នឹង
បាទវាសួរយើងថាចង់ save password អត់ខ្ញុំអត់ save ទេខ្ញុំយកពីមកណាហើយវាសួរថាយើងចង់ភ្ជាប់ជាមួយលេខនេះឬក៏អត់អញ្ចឹងខ្ញុំអត់ភ្ជាប់ជាមួយលេខហ្នឹងទេខ្ញុំយកពីថា confirm ជាមួយ code instant អញ្ចឹងគឺវាបានផ្ញើលេខ code មួយមកតាមរយៈលេខ0712913 16នេះអញ្ចឹងខ្ញុំទៅបើកទូរស័ព្ទខ្ញុំដើម្បីមើលលេខ code ហ្នឹងបាទឥឡូវខ្ញុំបានលេខ code ហើយគឺ91 10 6បាទបន្ទាប់ពីបញ្ចូលលេខ code ហើយគឺយកពាក្យថា confirm បាទបន្ទាប់មកគឺយើងអានេះវាជាចង់ add friend វាឲ្យយើង add friend 4-5នាក់ជាអ្នកអត់នេះចង់ add ទៅមិន add ទៅហីទៅខ្ញុំមិនចង់ add យកពីតែ skip មកហើយខ្ញុំចុចពី skip ហើយ skip ទៀតបាទគឺវាបានបង្កើតឲ្យរួចរាល់តែម្ដងហើយក្រោយនេះគឺវាចង់ធ្វើឲ្យយើងចង់save លេខហ្នឹងឲ្យវានៅចងចាំនៅក្នុងទូរស័ព្ទហ្នឹងអត់គេបែបមកឲ្យគេគឺចូលតែម្ដងអញ្ចឹងខ្ញុំអត់ចង់ឲ្យវាចូលទេខ្ញុំពីចូលហើយគឺខ្ញុំត្រូវវាយ password ទៀតចុចខ្ញុំយកពីតាមណោតណាមក្រុមបាទឥឡូវគឺវាបានជោគជ័យហើយក្នុងការប្រើ Facebook មួយយ៉ាងលឿនតាមរយៈទូរស័ព្ទដៃហើយมันចាំបាច់ប្រើ email ទេបាទហើយបើសិនជាអ្នកនរអរគ្នាមានចំណងវិទ្យាទិនសាកើតនេះអ្នកនរអាច comment នៅក្រោមវីដេអូនេះបានខ្ញុំមានពេលខ្ញុំឆ្លើយតបហើយកុំភ្លេចជួយ subscribe like និង share វីដេអូនេះផងបាទសូមអរគុណច្រើន